ចាសូមគោរពនិងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកព័ត៌មានមួយដែលតាក់ទងជាមួយនឹងជីវិតនិងសង្គមចែករំលែកទៅកាន់បងប្អូនឲ្យបានដឹងផងដែរចាមានចំណងជើងថាចុច Share និងប្រុងប្រយ័ត្នត្រីម្នាក់ប្រើប្រាស់ម៉ាស់បិទមុខដែលលក់តាមប្រព័ន្ធអនឡាញស្ទើរតែคล้ายទៅជាចាអញ្ចឹងកុំខាតពេលវេលាយូរចង់ដឹងសាច់រឿងឲ្យកាន់តែច្បាស់យ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាស្ត្រីជនជាតិម៉ាឡេស៊ីម្នាក់ត្រូវបានបញ្ជូនចូលបន្ទប់សង្គ្រោះបន្ទាន់ភ្លាមៗបន្ទាប់ពីនាងបានរងគ្រោះដោយសារការប្រតិកម្មស្បែកយ៉ាងធ្ងន់ធ្ងរព្រោះតែប្រើប្រាស់ផលិតផលកូរ៉េខ្លាញ់ខ្លាយមួយដែលនាងបានទិញពីអនឡាញសອບនៅក្នុងប្រទេសតាមការបង្ហោះមួយរបស់កញ្ញាឈ្មោះសាំប្រាំអូម៉ាចានៅលើបណ្ដាញសង្គម Facebook បានរៀបរាប់ពីអាការៈដ៏ធ្ងន់ធ្ងររបស់នារីម្នាក់នោះតែបានទិញជែលថែរក្សាមុខចាដែលមនុស្សគ្រប់គ្នាបានស្គាល់ថាជាផលិតផលដែលទទួលបានការគាំទ្រច្រើនបំផុតនៅលើពិភពលោករបស់ក្រុមហ៊ុន Natural Republic ទោះជាយ៉ាងណាក៏ដោយផលិតផលដែលនាងបានទិញនោះត្រូវបានគេអះអាងថាជាផលិតផលคล้ายคล้ายជាមួយដែលគេបានคล้ายបន្លំហើយលក់ក្នុងតម្លៃមួយដែលថោកជាងក្នុងទីផ្សារចានេះគឺជែលហ្នឹងចាអញ្ចឹងសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរចាប្រតិកម្មស្បែកក៏ឲ្យคล้ายមែនតើណាយើងសូមប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរចាអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ